ក្រៀមក្រំក្នុងចិត្តពីតូចដល់ធំពេញមួយជីវិតមិនដែលបានចិត្តស្គាល់លោកទាំងពីរចំរៀងបងពេលមិនដែលធ្លាប់លឺទោះមួយនាទីក៏ក្តៅដេកទៅអបលោកទាំងពីរធំដល់ពេលនេះមិនដែលធ្លាប់សោះកូនគេទៅរៀនមកទាំងគេមានពុកម៉ែប្រដៅញ៉ាំបាយជួបជុំគ្រួសារក៏ក្តៅខ្ញុំវិញរស់នៅគឺគ្មានទាំងអស់កើតមកពេលណាពុកម៉ែបងបងចូលគ្មានស្រណោះឬតែគេប្រាប់ថាគាត់នៅរស់កូនចង់ហៅឈ្មោះកូនចង់ជួបសុំហៅម៉ែពុកចង់ស្គាល់ក្តីសុខគ្រួសារជាអ្វីខ្ញុំបិណ្ឌម្ដងម្ដងគ្រប់គ្នាត្រូវសងរៀបមហូបដួងចាប់អូទឹងកុសលឲ្យដល់អ្នកស្លាប់ឲ្យឆាប់ទៅចាប់ជាតិកុំណាថ្មីខ្ញុំវិញទៅវត្តឲ្យធូបបួងសួងពុកម៉ែឲ្យនឹកវិលវៃចង់ប្រាប់ថាកូនស្រីម្នាក់នេះនឹកពុកម៉ែភាក្តីស្រឡាញ់ឲ្យកូនផងរស់ពេលជុំម្ដងម្ដងក៏មិនដែលភ្លេចទៅវត្តទេគេគ្រប់គ្នាទៅវត្តឧទ្ទិសបួងសួងឪពុកម្ដាយញាតិមិត្តដែលស្លាប់ឲ្យទៅកាន់សុគតិភពតែកូនវិញអត់ធូបអង្គសូមអង្គវត្តព្រះសូមបណ្ដាលឲ្យចិត្តពុកម៉ែមកជួបកូនឲ្យកូនបានឃើញមុខម្ដងកូនចង់អើកូនចង់ខើកូនចង់មានពុកម៉ែហើយដូចគេកូនគេទៅរៀនមកទាំងគេមានពុកម៉ែប្រដៅញ៉ាំបាយជួបជុំគ្រួសារក៏ក្តៅខ្ញុំវិញរស់នៅគឺគ្មានទាំងអស់កើតមកពេលណាពុកម៉ែបងបងចូលគ្មានស្រណោះឬតែគេប្រាប់ថាគាត់នៅរស់កូនចង់ហៅឈ្មោះកូនចង់ជួបមុខពុកម៉ែឮហើយខ្ញាក្តីស្រឡាញ់មកផងសុំហៅម៉ែពុកចង់ស្គាល់ក្តីសុខគ្រួសារជាអ្វីខ្ញុ
ៀបមហូបដួងចាប់អូទឹងកុសលឲ្យដល់អ្នកស្លាប់ឲ្យឈប់ទៅចាប់ជាតិកុំណាថ្មីខ្ញុំវិញទៅវត្តអោយធូបបួងសួងអស់បុណ្យបារមីដាស់ចិត្តពុកម៉ែឲ្យនឹកវល់វ័យចង់ប្រាប់ថាកូនស្រីម្នាក់នេះ